វេទសូសម្លេងយុវជនសូមជួនព័ត៌មានថ្ងៃត្រង់ទី3ខែមិថុនាឆ្នាំ2022ប្រមុខរីរដ្ឋាភិបាលបន្តអំពើនីវការចាក់វ៉ាក់សាំងដុសជំរឿនអេដាមខុងស្រេងដឹកនាំហៅក្បួនយុទ្ធនាការបញ្ចប់ឃោសនារោគសម្លេងឆ្នោតនៅរាជធានីភ្នំពេញដោយមានសមាជិកនិងប្រជាពលរដ្ឋចូលរួមជាង30,000នាក់ ក្រសួងព័ត៌មានជូនដំណឹងការផ្សាយព廣កូសនាបោះឆ្នោតត្រូវបញ្ឈប់ស្កម្មភាពនៅថ្ងៃទី4មិថុនាថៃមានមនុស្ស2976អ្នកឆ្លងកូវីដ19និង32អ្នកស្លាប់ក្នុងរ្បាយការថ្ងៃសុក្រនេះសង្ហបរីបានតររកឃើញអ្នកឆ្លងកូវីដ19ថ្មីៗចំនួន3745ករណីទៀតក្នុងរ្បាយការថ្ងៃព្រហស្បតិ៍ កម្ពុជាត្រៀមនឹងจัดដោះទី5នៅសប្តាហ៍ក្រោយនេះគណៈការចាក់វ៉ាក់សាំងដោះជំរឿននេះនៅតាមបន្តគ្មានថ្ងៃលុបលាយសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ដាស់ទឿនថាវ៉ាក់សាំងដោះជំរឿនគឺជាវិធីចាំបាច់បំផុតក្នុងការជួយទប់ស្កាត់ការឆ្លងរីដាលជំងឺកូវីដ -19 គណៈវិរុសរាតត្បាតនេះនៅតាមបន្តការគារកំហែងពិភពលោកនៅឡើយ កម្ពុជាចាប់ផ្ដើមចាក់ដូទី5ដែលត្រៀមធ្វើដំឡើងពារិច្ធានិភ្នំពេញនៅត្រូវធ្វើឡើងនៅថ្ងៃទី9ខែមិថុនាសប្ដាហ៍ក្រោយនេះកម្ពុជាដែលសារតែគោលនយោបាយចាក់វ៉ាក់សាំងរបស់សម្តេចតេជោហ៊ុនសែនទួលលេខឆ្លងបានធិតក្នុងជូនករណីរយៈពេល26ថ្ងៃជាប់គ្នាកន្លងមកនេះ យោងតាមក្រសួងសុខាភិបាលអ្នកចាវ័សាងដោះមូលដ្ឋានទូតាំងប្រទេសកិត្តិកម្មថ្ងៃទី2ខមីធូណាបានកើនឡើងដល់ចំនួន15,42867អ្នកដែលស្មើនឹង94កដកសញ្ញា0.2%ចំណែកទួលេខអ្នកចាវ័សាងដោះទី4ក្នុងរយៈពេល24ម៉ោងមកនេះបានចំនួន2530អ្នក ទុល័យបរតដែលបានចាក់វាក់សាំងដូសទី4សរុបទូទាំងប្រទេសគិតត្រឹមថ្ងៃទី2ខែមិថុនាមានចំនួន2,549,503នាក់ចំណែកទួលេតអ្នកចាក់ដូសទី3នោះវិញរយៈពេល24ម៉ោងមកនេះមានចំនួន13,456នាក់ ទ ول េកអ្នកចាក់វ៉ាក់សាំងដោះទី3សរុបកត់រហូតមកដល់ថ្ងៃទី2ខមីតុណាបានចំនួន9លាន23,983អ្នក។ដែលលៃការចាក់វ៉ាក់សាំងលើកកまអាយុក្រោម5ឆ្នាំបានចំនួន40,8562អ្នកដែលស្មើនឹង66ក្តោសញ្ញា90%នៃគោលដៅចំនួនកまដែលត្រូវចាក់វ៉ាក់សាំងទូទាំងប្រទេស។ នៅថ្ងៃទី3ខែមិថុនាឆ្នាំ2022គឺជាថ្ងៃចុងក្រោយនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រមព្រឹក្សាគុំស្ការណាទី5សម្រាប់គណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញបានរៀបចំដង្ហែក្បួនឃោសនាក្នុងរូបភាពទรงត្រីធំសម្បើមដែលមានប្រជាប្រដ្ឋមន្ត្រីរាជការគ្រប់ស្រទាប់វណ្ណៈនិងសមាជិកបកចូលរួមប្រមាណជាង30000នាក់ក្បួនឃោសនាដល់ធំ नेते ដឹកនាំដែរតាមគងស្រេងសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជារាជធានីភ ក្បួនខោសនាត្រូវបានរៀបចំនៅទីតាំងផ្លូវ 60m ក្នុងសង្កាត់ជាអង្រែខណ្ឌមេនជ័យដោយក្បាលក្បួននៅលើផ្លូវ 60m ចំណាយកន្តុយក្បួននៅចិត្តស្ពានព្រៃជ័យក្បួនដង្ហែត្រូវបានធ្វើឡើងតាមមហាវិធ័យតរវិធ័យនិងផ្លូវសំខាន់ៗក្នុងភូមិសាស្រ្តរាជធានីភ្នំពេញ ជាមួយគ្នានេះនៅតាមបណ្ដាខណ្ឌទាំង14ក៏បានរំ h ាយក្បួនតាមមូលដ្ឋានរបស់ខ្លួនយ៉ាងកងរំពងដែលបានបញ្ ha ញឲ្យឃើញពីធម្មពលដ៏ខ្លាំងក្លារបស់គណៈបកប្រជាជនកម្ពុជាក្នុងការដណ្ដើមយកព្រៀបខ្លាំងព្រៀបឈ្នះក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសកាត់នាថ្ងៃទី5ខែមិថុនា ផ្អែកតាមរបាយការណ៍របស់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញបានដឹងថានៅរាជធានីភ្នំពេញមានអ្នកបោះឆ្នោតនៅក្នុងបញ្ជីបោះឆ្នោតផ្លូវការចំនួន89,9688អ្នកចំនួនការិយាល័យបោះឆ្នោតសរុបមាន2197ចំនួនទីតាំងការិយាល័យមាន265ទីតាំងចំនួនការិយាល័យសំង្រងតាមផ្លូវឬទីសាធារណៈមាន600 89ការិយាល័យចំនួនការិយាល័យតលមានចំនួន8សង្កាត់និងមាន19ការិយាល័យគណៈបកនយោបាយដែលបានចុះបញ្ជីបេក្ខជនឆឈមោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសកណាទី5ឆ្នាំ2022មានចំនួន11គណៈបកសម្រាប់នៅរាជធានីភ្នំពេញក្នុងចំណោម17គណៈបកដែលបានចូលរួមបោះឆ្នោតនៅទូទាំងប្រទេសគណៈបកទាំង11រួមមានគណៈបកប្រជាជនកម្ពុជា គណៈបកយុវជនកម្ពុជាគណៈបកភ្លើងទៀនគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកក្ដីរုပ်រំជានគណៈបកសម្បុកខ្មុំសង្គមប្រជាធិបតេយ្យគណៈបកហ្វុនសិនពេញគណៈបកឆន្ទៈក្ដីគណៈបកកម្ពុជាជាតិនិយមគណៈបកសិង្ជាតកម្ពុជានិងគណៈបកក្ដីស្រឡាញ់ក្ដី ក្នុងយុទ្ធនាការឃោសនាប្រកាសរោគសម្លេងឆ្នោតរយៈពេល14ថ្ងៃកន្លងទៅគេសង្កេតឃើញគណបកប្រជាជនកម្ពុជាដែលជាគណបកធំជាងគេនៅកម្ពុជាបានបើកយុទ្ធនាការឃោសនាតាមគ្រប់រូបភាពនិងសម្បុរបែបដើម្បីបង្ហាញពីគោលនយោបាយរបស់គណបកនិងទិសដៅគោលនយោបាយអភិវឌ្ឍគុំសង្កាត់ឆ្នាំ2022និង2027 ក្នុងសារលិខិតរបស់សម្តេចនាយឧត្តមសេនីយ៍ប្រធានគណបកប្រជាជនកម្ពុជាបញ្ញាវជនជួនរំជឿតកាលពីថ្ងៃទី21ឧសភាបានបញ្ជាក់ថាក្នុងរយៈពេល43ឆ្នាំកន្លងទៅនេះបន្តពីបានវេលបដូររំលំរបបប្រល័យពូជសាសន៍ប៉ុលពលទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនាថ្ងៃទី7មករា1679មកគណបកប្រជាជនកម្ពុជាបានដឹងនាំប្រទេសបូពាឆ្លងកាត់ឧបសគ្គក្នុងការលំហចរានរាប់មិនអស់ ឲ្យឈានទៅមុខលឺផ្លើដល់ត្រឹមត្រូវដោយឆ្លើយតបទាំងស្រុងទៅនឹងបំណងប្រាថ្នារបស់ប្រជាជនសម្ដែងបានសមត្ថភាពយ៉ាងធំធេងលើគ្រប់វិស័យបច្ចុប្បន្នប្រជាជនកម្ពុជាកំពុងរស់នៅយ៉ាងសុខសាន្តក្រោមមូលបនៃសន្តិភាពក្រោមនយោបាយឆ្នះឆ្នះរបស់សម្តេចនីតចុលសែននឹងការឯកភាពជាតិឲ្យរួមសាមគ្គីគ្នាជាធ្លុងមួយខិតខំអស់ពីកម្លាំងកាយចិត្តដើម្បីបំផ្លាស់សង្គមជាតិនឹងលើកស្ទួយជីវភាពរស់នៅរបស់ខ្លួនដូច្នេះ យើងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺតតួបានការពីវត្តរីចចម្រើនលើគ្រប់វិស័យផ្តល់ប្រទេសជាតិមានសុកសន្តិភាពស្ថេរភាពស្នាប់ធ្នាប់ក៏ដូចជាសិទ្ធិសេរីភាពក្នុងការរស់នៅការប្រកបរបរចិញ្ចឹមជីវិតជាដាម។ក្រសួងព័ត៌មានបានប្រកាសដូចថាការឃោសនាផ្សព្វផ្សាយព័ត៌មានប្រពន្ធការបោះឆ្នោតនឹងមិនត្រូវមានឡើយនៅថ្ងៃទី4មិថុនា។ ដំណ <s> ាក់កាលកោសនាបោះឆ្នោតរយៈពេល២សប្តាហ៍ត្រូវបិទបញ្ចប់នៅថ្ងៃទី3មិថុនាថ្ងៃទី4មិថុនាគឺជាថ្ងៃសនិងថ្ងៃទី5មិថុនាគឺជាថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំនិងសង្កាត់ ក្រសួងផតេមីនបញ្ជាក់ថាចំពោះស្ថានីយ៍វិសុទ្ធដែលកន្លងមកបានលក់ឬជួលម៉ោងផ្សាយជាអចិន្ត្រៃយ៍ឲ្យវិសុទ្ធបរទេសឬសមាគមអង្គការក្រៅរដ្ឋាភិបាលឬគណៈបុណិយោបាយចាប់ផ្សាយកម្មវិធីផតេមីននៅតាមស្ថានីយ៍របស់ខ្លួនក៏ត្រូវផ្អាករយៈពេលមួយថ្ងៃគឺនៅថ្ងៃទី4ខែមីនាឆ្នាំ2022ដូចគ្នាលកក្រសួងផតេមីនបានសរសេរសេចក្តី ការបញ្ជប់កម្មភាពសព្វស្ាយខោសនាបោះឆ្នោតនេះគឺដើម្បីរក្សាភាពស្ងៀមស្ងាត់ឲ្យប្រជាពលរដ្ឋដែលជាម្ចាស់សំលេងឆ្នោតធ្វើការសម្ដែងចិត្តជ្រើសរើសដំណាងស្របច្បាប់ទៅតាមឆន្ទៈរបស់ខ្លួនតាមប័ណ្ណបញ្ញត្តិច្បាប់ប័ណ្ណបញ្ជានៅក្នុងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុនស្ការណាទី5ឆ្នាំ2022 ក <mondoNetflix> ្រស eh ួងសុខាភិបាលថៃនៅថ្ងៃសុក្រទី3មិថុនាឆ្នាំ2022បានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន2976ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចិញ្ចាចដោយសារព័ត៌មានថៃបាងកកប៉ុ ក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើមាន2673ករណីជាករណីឆ្លងក្នុងសាគមនិង3ករណីទៀតជាករណីនាំចូលក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីខាងលើអ្នកជំងឺចំនួន32អ្នកបានតាមដានក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំងឺចំនួន4238អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យក្រោយជាសះស្បើយ រហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រាករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន4,465,556ករណីក្នុងនោះមានអ្នកស្លាប់3113នាក់និងអ្នកជាសះស្បើយឡើងវិញជាង4,039,000នាក់កិត្តិប្រឹមពេលនេះប្រទេសថៃត្រូវបានគណៈនេធាបានដាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 សរុបជាង137លានដ ո សក្នុងនោះប្រជាជនជាង 56លាន56000000នាក់បានទទួលការចាក់យ៉ាងហោចណាស់មួយដោះនិងជាង52លាន48000000នាក់បានទទួលការចាក់គ្រប់ដោះกระทรวงសុខាភិបាលសង្ឃបរិយបានប្រកាសពីការរកឃើញអ្នកឆ្លង COVID-19 ចំនួន3745ករណីទូទាំងរយៈពេល24ម៉ោងចុងក្រោយនេះនេះបើយោងតាមរបាយការណ៍របស់กระทรวงចប់ផ្សាយនៅថ្ងៃប្រហោះទី2ខែមិថុនាឆ្នាំ2022 ក្នុងចំនួនករណីឆ្លងខាងលើមាន177ករណីជាករណីនាំចូលក្រៅពីនោះជាករណីឆ្លងក្នុងស្រុកទាំងអស់បូកបញ្ចូលតួលេខថ្មីខាងលើធ្វើជាចំនួនឆ្លង Covid-19 នៅក្នុងប្រទេសសង្ហាបរិយសរុបកាលដល់1,341,616នាក់616ករណីក្នុងនោះស្លាប់1,389នាក់ព័ត៌មានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានចម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះ